I'm making all the kids did. Mình để ấy mới 100 ấy của con nè. Bạc rút nó nhầm biết xưa phải mệt. Tôi thường chôn xong mà chia sẻ không phải mệt người ta đời mình vậy. Giá mà ba ni mà tí phê bằng ai mà tí phê bằng ai bà đi thì mình quên mang cho mà đó là cái ấy. Cả hai đá và cả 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 sổ lóc bằng mình lớn chứ ta do tao phải dự phạm này phải mệt tôi thường chôn vào đó. Phạm này ai tập phục mũi này ai mà ai lớn nó dương ban đâu tại cái đó anh đâu cần một nó vọt tăng không lấy cái phần mệt mà mình to lên tăng thật con sổ lóc nó cứ mau bị ấy cái phần mệt tôi thường chôn mà ba cả này cứ nó sẽ là điên vọt con tam đoan phần mệt mà nó còn đâu sẵn cắt bằng ráng ở khát đồn phình mà khát đồn phình tam đoan là ở dương vừa cả lại ba vừa cả lại ban trăm tập bị cào cái phần mệt mà ban trăm tập rồi thế à ba đời xa ta ca hang con được bỏ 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 cái lực kia nó không chia lại vọt con tam đoan bà lâu nó cứ bà do tao pram nè ta hai phần mệt hay mấy mình nè tiết chứ mình đi mà của môi nè ta mình đi xây bà mình nè bà dương ạ đang thạch ca thay nó cứ ca thay đời sai nái phần mệt mà còn sờ lõm nó cứ ở đang thạch đời xa vậy ra ấy bà bà dương ta mới đi ca được bao sờ mặt cách bà đang tha mà bà đang tha ở ca sờ lõm đi cứ ở đang bị mù hai tai bà tôi thấy ឆ្នាំនេះមួយឆ្នាំមានម្ដងតាមសាលាមួយឆ្នាំម្ដងជប់លៀងក្រានរបៀបរកគូនសិស្សជប់ជុំគ្នាសាប្រិមត្តជនមិនអត់ទាន់ដឹងគ្នាដែរប្រិមត្តតែគាត់សន្លប់សន្លប់មិនជាច្រើនអ្នកប៉ុន្តែគាត់ការរៀបការរបស់សមត្ថកិច្ចថាច្រើនអ្នកប៉ុន្តែយើងមកឃើញ15អ្នកទេប្រិមត្តបាទឃើញ5អ្នកបាទឃើញ15អ្នកទេគឺនៅវិទ្យាល័យវត្តកោះតែម្ដងនេះគឺនៅរបបម្ដងវិទ្យាល័យនៅវត្តកោះតែម្ដងបាទស្ថិតនៅសង្កាត់បឹងរាំងប្រិមត្តជនជនបាទគឺស្ថិតនៅសង្កាត់បឹងរាំងនៅខណ្ឌដូនពេញវិញដូនពេញតែម្ដងបាទតែឥឡូវមានការហាមឃាត់អំពីហ្នឹងហើយបុគ្គលិកនៅក្នុងសាលារៀននេះបាទអត់ឲ្យយើងធ្វើការផ្សព្វផ្សាយទេប្រិមត្តយើងបងផ្សព្វផ្សាយតែនៅខាងក្រៅទេប្រិមត្តជនជនបាទអត់ដឹងមូលហេតុទេប្រិមត្តទៅជនគឺអត់ដឹងមូលហេតុដែលគាត់ស្លាប់នោះគឺមកពីអីទេប្រិមត្តបាទយើងដឹងកំពីសមត្ថកិច្ចទេប្រិមត្តទៅជនបាទយើងដឹងតែពីអំពីសមត្ថកិច្ចបាទមិនដឹងតើមិនទាន់ដឹងថាអស់ហើយរនៅឬប្រិមត្តបាទឥឡូវយើងមិនទាន់ដឹងថាអស់ហើយរនៅទេបាទយើងមើលឃើញពីចម្ងាយទេប្រិមិត្តបាទយើងមើលឃើញថាពីចម្ងាយទេបាទហើយការសន្លប់នេះមិនដឹងជាមកពីមូលហេតុអ្វីទេបាទតែមានកម្ពុជាហើយទីខាងទីតែមានកម្ពុជាបាទវាយខ្លាំងតិចចិត្តឆានអ្នកបានធ្វើរួមមានក្នុងពីថ្ងៃជំនួយក្រៅណាស់ណាស់ណាស់មិនអត់ទៅឯងអាពេតពេតយើងនេះមិនដឹងអត់ទៅទេគឺថាជួយពេតហោះហាក់មកមិញណាបាទអត់ទាន់ដឹងបាទយើងអត់ដឹងតែគាត់បកស្រាយថាយើងយ៉ាងម៉េចទេបាទប្រិមត្តទៅជួយយើងដល់ជួយគេជួយដល់សួរដល់សមត្ថកិច្ចដែរបាទជួយមិនទៅជួយមិនយើងបាទពីកន្លែងកាត់ហើយនឹងដែរបាទណែបានច្រើនជិត10នាទីអត់ទេបង14នាទីទៅមុនឡាន2វាទៅអាក្រោយ2ទៀត2ស្រី3ហើយអាទៅយកយកស្មានដែរវាបល់មកអស់មេតេសួរឡើងបាយការណាបាទហេតុឲ្យពូដឹងដឹងគាត់ស្លាប់ភាសាអីទៅបងហូបចុកទេរួមរួមក្រានតាមសាលាបាទយើងអត់ដឹងដែរព្រមបាទឥឡូវនេះនៅក្នុងនេះតែម្ដងបាទនៅក្នុងសាលានេះតែម្ដងប៉ុន្តែឥឡូវគេហាមគាត់យើងមិនអោយសារព័ត៌មានយើងចូលទៅដាក់យករូបភាពដើម្បីអោយបាទយើងចូលទៅដឹកទៅមើលទេព្រមបាទគឺរំពីថ្ងៃបាទតាមសម្ដីរបស់សមត្ថកិច្ចបានតែដឹងថាគាត់បាទកន្លែងហ្នឹងគឺគេធ្វើជាកម្មវិធីបាទកម្មវិធីរមរែកបាទរមរែកតែយើងឡាយមិនទេបើយើងអត់មានឃើញមនុស្សនៅក្នុងទីឲ្យចូលទៅមិនគាត់រៀបរៀងណាស់ណាស់ក៏រៀបរៀងយើងទៅមិនរៀបរៀងអត់ឲ្យយើងដាត់រួចចូលរូបភាពមក
บ้านยังเมื่อคืนได้ประมาณตุนในชนมายังเมื่อคืนบ้านยังอัดดังได้ประมาณยังอัดบ้านดังได้ยังคลายตามกับมันมายังอัดดังเตะทางมูลไฮได้สำหรับนั่นคือเมาปีไอเตะบันไดตามสมัติกันได้เมื่อได้ได้เรียกการเหมือนคือคืออย่างบางคือจะอ่านจะอ่านเหมือนเต้นประมาณบันไดไว้ได้ยังเมาตอนคือจะสไลน์คือยอดเต้าพรำเนี่ยแต่ให้ประมาณตุนในชนมาคือพรำเนี่ยแต่ให้ใช่อันนี้นองมองได้ไหมนี่ช่วยทุกคนอ่ะบ้าประตูประตูต้องจมในสาหานึงการห้ามคอร์ดบ่ห้ามคอร์ดอันตีอะไรซะนั่นคือห้ามคอร์ดมันเอายิงทุกการไล่ที่ปฏิบัติมาแล้วยิงสู้สมาร์ตกันเพื่อท่าตาอ่อนนะบ่บองอ่อนเหรอบองอ่อนเหรอบองเมย์ไอ้ก็โจข้างนอกโจข้างในหย่อมหย่อมหย่อมโจมามาอะไรเมย์ไอ้โจมาโจโจเมย์บองโจล่ะห้าโจขี้อัดขี้อัดเราไม่โจเลยขี้อัดเราไม่โจเลยสำคัญหน่อยอ่อนมันดูแล้วครูมันดูอ่อนเมย์ตึงโจไม่ตุเป็นนะห้ามห้าวต้นไม่ห้าวตาห้าวไม่ตุเป็นนะบ้านเนี่ยอะไรมันเติมเปิดสมพบแบบสมัยมวยอย่างเงี้ยบ้านเราสร้างเงินที่บัดเลื้งไปมาตัวหนึ่งจนยื่นออกมาตรงบางยื่นออกขึ้นบ้านแต่เราไม่แข็งการอะไรตั้งที่ปริมาณยื่นบ้านทอดตะปูอย่างไรที่ปริมาณตัวจริงจะทราบแล้วนะไอ้สล็อปสล็อปไม่ให้ได้ยิงเชนงอนเชนงอนร้อยคอรบครบครบครบด่าได้แต่อันนี้ไอ้รอดใช่ไหมไอ้ช่วยนะไม่รอดเหรอรอดลารอดโจ้เลยได้ยิงมาโจ้ยุ่งลาดได้บ้าสมชายโตปริมาตุตุงชนคือเนื้อสลาบอดกองตามร้องปริมาตบ้าคือเนื้อชิลัยบอดกองบ้าเนื้อชิลัยบอดกองไอ้ว่าโชว์ตามหน่อยหมดหน่อยนึงบ้านบ้าทัดเนื้อสกัดบังเรียงปริมาตุตุงชนบ้าสกัดทัดเนื้อสกัดบังเรียงการเบียดเป็นมาฉับไอบ้าสลาบ้าสลาบอดก้องบ้าปริมาณสลาบอดก้องบ้าสลาบอดก้องนี่คือชื่อไรบอดก้องเนี่ยมันเป็นชื่อไรบอดก้องแต่เราบ้ายื่นกับบ้านได้ปริมาณตุนในชุดมาในซาคาฮามโคตบ้าระบบปกติเล็กนู้นขนองสลานั้นคือมันเอายื่นสอบสายด้วยปริมาณบ่าหายกสอบสายยกบ้านสอบสายแต่พี่อย่างไรสิบ่าสอบสายแต่พี่อย่างไรสิไอ้ยื่นเหมือนตอนดังทาตาสลบนี่เราซาไว้ที่บรรทัดกรณ์ทายื่นเกียรติได้ในยื่นมาดอลไกลนี่คือทาเมียนการรอมเรกบ่าเมียนการรอมเรกของได้บ้าเฟรมเมอร์อายุงานชลายตบบ้าก้อนสล็อปสล็อปอีกแล้วเนี่ยมันต้องท่าก่อนนั้นเนี่ยที่เฟรมเมอร์ยื่นมาต้อนไว้เดี๋ยวยื่นมาต้อนคือมาต้อนปรามเนี่ยได้ก้อนสล็อปนกนองสลานี่แต่มาดองบ้าเมนต่างไซเมนต่างปรกบ้าดูสล็อปแต่มาดองสล็อปดังคลุนได้เฟรมเมอร์ให้เราล้านล้านโยล้านเพชรยื่นโยตะวันใบเครื่องให้เฟรมเมอร์บ้าโยบานใบเครื่องต่อให้ต่างไซต่างปรกคนใต้มันดังเดียวนกประมาณเนี่ยที่ไอ้มาตุเตงชนยิงตอนดังดาซาแต่แล้วนุสมาร์ตเกย์ลูกอาตการ์อองกับบ้านโจ้กับน้องได้ทำไมสุครุบ้าทำไมสุครุตัวเมื่อท่าตาเมียนเมียนเนี่ยได้จนโรครุที่ได้ออกที่ปริมาณ
อันนี้เชื่อไรบอกต้องแต่มาโดนปริมาตุเตียนซุนทุกนักสกัดบางแรงบรรจุสมบูรณ์นักบรรจุตื้อเปิดเพลียมเพลียมนำใบสังครูตอนกรมสัสลาบาเชื่อไรบอกก็ห้องไหนบะกรมการเงินช่วยบางแห่งวิดโอได้กับปุ้งได้สังครูตอนนึกถึงขนมสลาบอกก็ว่าแล้วนี่กอดกับพงมีแนวคลาสนึงกับพงตายรถเปรงกับลารถไอ้นี่คือต้องแบบชี้ไล่ตั้งแต่เดิมปิดเว็บปิดกระบองสลับไปโจ้เนี่ยบ้าไปเราเมียนเทียบไปมาตุเตียนชมไทยกันไปยังมันเราโหดทนายสลับบ้าเราโหดจะเชี่ยงต่อไปเนี่ยพอมีแบบทำในยังตัวบ้านปีเนี่ยเอาไว้ได้ยังจับบ้านคือยังสอสายยังมาดาวเลยมาคือยังปรามในไอ้ปริมาตุเตียนบ้าปรามในไอ้ปริมาตุเตียนបាទឥឡូវខាងក្នុងក៏បងបានបិទភ្លើងដែរប្រិមត្តជនជាតិហើយណាមួយគេមិនឲ្យយើងផ្សព្វផ្សាយទេប្រិមត្តដោយសារយើងផ្សព្វផ្សាយបានត្រឹមតែពីរបងខាងក្រៅទេបាទប្រិមត្តជនជាតិជុំបាទនៅមានខាងក្នុងឃើញថាកម្លាំងសមត្ថកិច្ចក៏បានចុះមកដល់ឡៃមូលដ្ឋាននឹងដែរប្រិមត្តជនជាតិជុំបាទបាទយើងអ្វីដែលយើងដឹងគឺមានការរំរែកបាទមានការរំរែកនៅក្នុងនឹងដែរក្នុងសាលាហ្នឹងគឺមានការរំរែកបាទមានការរំរែកហើយឥឡូវយើងអត់ទាន់ដឹងទេអត់យើងចាំមើលយើងសម្ភារសមត្ថកិច្ចដែលគាត់នៅខាងក្នុងបើគាត់ចេញមកក្រៅយើងនឹងសម្ភារគាត់ធ្វើបទសម្ភារគាត់តែម្ដងបាទបាទយើងមើលឃើញថានៅកន្លែងកាហែននេះគឺមានសារព័ត៌មានយើងផ្សព្វផ្សាយច្រើនណាស់ប្រិមិត្តបាទដោយសារតែឥឡូវនេះគឺខាងនៅខាងក្នុងគេមិនឲ្យយើងចូលតែម្ដងប្រិមិត្តគេអត់ឲ្យយើងចូលទេមានប៉ុន្តែយើងឃើញពីពុទ្ធសាសនាព័ត៌មានមកកន្លែងនេះគឺច្រើនក្នុងសាលាវត្តកោះតែម្ដងប្រិមិត្តទៅជន់បាទយើងអត់ដឹងថាមានរឿងអីដែរទេប្រិមិត្តបាទយើងអត់ដឹងថាមានរឿងអីដែរទេដោយសារតែយើងមកហ្នឹងគឺអ្នកគេអត់ដល់សម្ភារដល់អ្នកផ្សារព័ត៌មានទេយើងដឹងថាមានមនុស្សបាទមានមនុស្សជាច្រើនអ្នកដែលបាទគាត់មករួមលេងសប្បាយនៅក្នុងសាលារៀនវត្តនិស្សិតជាតិឡាយវត្តកោះនេះគឺបាទមានការសន្លប់បាទការសន្លប់ជាច្រើនអ្នកផងដែរឥឡូវហ្នឹងគឺអ្វីដែលយើងកត់សម្គាល់ឃើញបាទជាក់ស្ដែងយើងមើលឃើញទៅអ្នកដែលសន្លប់ហ្នឹងគឺមានទាំងស្រីមានទាំងប្រុសចំនួនបាទ5អ្នកទៅហើយដែលយើងមើលឃើញហើយមិនទាន់ដឹងថាតើនៅមានប្រមាណអ្នកទៀតដែលបាទដែលឃើញបាទដែលនៅសល់ប្រមាណអ្នកទៀតដែលឥឡូវឃើញមានបាទឃើញមានអ្នកបក់មានអ្នកបាទរឹតឯកលានៅខាងក្នុងប្រិមិត្តនៅទៅវិស័យងឹតគេបាត់ភ្លើងមកឲ្យឆ្ងាយពីយើងបាទឆ្ងាយពីយើងផងដែរបាទនៅខាងក្នុងគឺឆ្ងាយពីយើងបាទនេះបាទនៅកន្លែងជុំហ្នឹងប្រិមិត្តទូទាំងជនមកកន្លែងជុំហ្នឹងគឺបាទនៅកន្លែងជុំហ្នឹងគឺមានសមត្ថកិច្ចមកដល់នៅកន្លែងកើតហេតុហ្នឹងដែរហើយមានបាទមានប្អូនប្រុសអូនស្រីហ្នឹងគឺបក់ឲ្យគ្នាទៅវិញទៅមកបាទបក់ហ្នឹងគឺមិនដឹងថាមកពីអីទេមានមូលហេតុអីដែលបានសន្លប់នៅពេលហ្នឹងបាទយើងអត់ដឹងបាទដោយសារតែបាទបាទឥឡូវយើងមើលឃើញថាឡានពេទ្យកំពុងមកដល់ទីនេះប្រិមិត្តបាទប្រហែលជាមាននៅខាងក្នុងទៀតប្រិមិត្តបាទដល់ឡានពេទ្យក៏បានមកទៀតហើយប្រិមិត្តបាទមកឡានពេទ្យមកដល់ទៀតហើយបាទយន្តគ្រោះសម័យបាទបានចុះមកដល់ទៀតហើយប្រិមិត្តបងកាលម៉ែតាមដងប្រិមិត្តរងចាំសិក្រួតផោះបាត់ខំនៅលើសិស្សានុសិស្សដែលរៀននៅក្នុងវិទ្យាល័យបាត់ខំតាមដងមិនដឹងថាសន្លប់នឹងមានអ្នករងរបួសប្រហែលអ្នកទេ
bà bà mà tôi thường chơi là lâu nên là gì bà bạn mà do tôi thấy mình đang off luôn mình còn đang chơi chưa chưa được đúng cao mà phải cao mà tại vì đang thai ở lâu dương tam đang thì kết đã phải mất mà dương tam đang mới thảo táo nấu con ong xả la riêng đấy cứ miên chun bà rong kêu kết đã ở tê và phải mất mà phần tay ở nợ ở vay để chạy sạt đáy này dương mưa khơi nhau ở càng con ong nấu miên bọ mà miên thật bọ ở kia bà phát bọn cứ nằm cứ bây giờ ai đang khuôn khóa hái bởi mất bà bằng tay tam đi ca đọc mặt cách cứ miên bà sở lọc chứ ra nẹ bà bởi mất sở lọc chứ ra nẹ mà đang chìa mua là hạt ấy tê bởi mất bà sở lọc bọn sở lọc như chở nẹ nè bà đang mua hai bọn đang mua hạt ấy bao nhiêu mưa khách hàng nẹt xa bom biến chọc mò chả nó phải mất tôi cần chôn mà chọc mò đặt vô kia bàn tay nó dương bà dương lượng miên nẹt na để dương chưa bắt được thương ban đấy để sao cái chạy là bom chuột cần đòn bà cái chạy sao chọc hái bán nên nó chia lấy vọt con nên cần đòn mình bán nẹt chia lấy vọt con chứ bà than nấu mày còn mà nói chứ bà phải mất tiền xuân dương ở mình tam an ở mình tách tiền phải lưu ở bản lót sinh lan lan một tí về ca làm máy của ban cho một đau đâu của anh ca hai đai bàn tay là nó cứ mình toàn đang thở ó hơi mình ó thế phải mất tiền xuân mà nhưng toàn đang được sai cũng nít gì cả cầm băng và lệ thì cả cầm băng và hoặc ao dương trốn phải mất tiền xuân hoặc ao dương trốn thì phải mất cái khả năng thì bao nhiêu mà bao nhiêu trốn thôi nào bạn ta nhưng tao khăn không đong chết ai châu bay mình lên lên mấy giờ ai châu đấy ai châu bất nó nhưng nên ban châu nó kỳ tha về tha cái tha một cái lực cái lọc không đa sru flu này nè chứ nặng rồi mà ta riêng cai riêng cai được bao mặt cái mấy thằng sản lập cho nó nè mà ta đẩy vay để chúng tôi tu ban khơi như pram nè pram nè mà làm đất nó bầy nông cạn đấy dương là toàn đang tha mua là hai tàu quay bắt luôn thì nông cạn như thế sao dương khuyên tha nhé một cái lực cản nông mình hạn nhà ở nhà xa còn miền bà chỉ có tha ban chân ở nhà ở châu bán thì còn thì thấy bạn tại đất nước được tiếp nơi hàng cao bon tại vẫn nói sắp sửa lọc lâu cam thi sửa cạn ba phải mất mà sắp sửa lọc nó cam thi sửa cạn cam kia kia thôi cam thi sửa cạn nó ngờ bên ca rôm rê bà rôm rê hay mình đăng chia chẳng mạch đá bây giờ dương ở toàn đăng chia bò làm biến chứ bò làm biến bạc thom là dương tự tuôn bán cứ khi mà là cách đăng thầm miên mà nó sẩn lọp hay dương mau toàn là do tàu về pram nẹt tàu hai bây giờ miên thằng pro miên thằng sậy bà hay là nó cứ dương nấu sol phần mán nhưng mà toàn đăng đá bây giờ tôi từng chôn bà dương rồi dương ban đăng thầm nấu tập bị cào thì bây giờ tôi từng chôn bà dương đăng tập bị cào thế bà nó bị chia lấy vật con mà bị chia lấy vật con không tam đồng
bay sĩ hút toàn ấy. បងណ៎ឲ្យឡានប៉ែចូលទៀតហ្នឹងចេញយីឡើយឡានបងណ៎ឡានប៉ែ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 ឡានប៉
ตัวไอ้ลึกคันบ้านบ้านเรามีเตรียมประมาณตัวจนบ่าเรามีสลบเตียบบ่าเรามีสลบเตียบบ่าเรามีเตรียมสลบเตียบให้ประมาณตัวจนบ่าด้วยสลบเตียบให้ยังอ่ะตอนนั้นน่ะป่าแล้วถ้าแล้วเก็บบักบ่าบักอันไหนซ่าเพราะว่ามันยังโจลตบสอบซ้ายที่ประมาณตัวจนบ่า บ่าแล้วเปรมมาตัวนึงจนแล้วอ่าแล้วนี่คือลานนี่เหมือนติ๊กแป๊บมันโดนสกปรกโดนเปิ้งมาลานจ้องมาเตียได้บ่าแล้วบ่าบ่าแล้วเปรมมาตัวนึงจนนี่ยังมันถ้ายังมันเปรมมาตัวนึงจนนี่มันไอ้มันมันก็มูลหาดไอ้เต้บ่าอ๋อซอมเชิญเจ้าเอาเอ้ยมาตักเลี้ยงตัวเนี่ยตัวเจ้าตัวเนี่ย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 ตัวเนี
ហើយថ្ងៃបងមកបងព្រះចូលបងថៃមានកាក់មានហៅថាអីបងដឹងមិនបងយកសម្លេងសារញ៉ាំញ៉ាំអត់ខាបាទមានអោតមកប្រាប់អត់ឲ្យឡាំពេតចូលហើយបាទរជន6ចាំតែសង្គ្រោះហ្នឹងតានេះគេដាក់ប្រងការមកស្រែបង្ខំឲ្យឡាំចូលដាក់ប្រងការមកស្រែយាយតែមកឲ្យចូលទៀតបាទអរនឹងអីគេអរនឹងឲ្យឡាំពេតចូលបាទមិនពួកសាលាប្រាប់តោះជីវិតមនុស្សសំខាន់ណាស់ណាមនុស្សថាជីវិតសាលាបោះសាលាបោះអីមិនទេបាទសាលាទៀតបាទនោះប្រែអសោសាលាទៀតណាយកសាលាបោះកោះគួរតែមានវិធានការបាទយ៉ាងខ្លាំងមកមិនដឹងថាយ៉ាងម៉េចដែរបាទឥឡូវនេះគឺបាទនៅមានអ្នកសន្លប់ជាបន្តបន្តមកទៀតប្រិមិត្តដូចទៅជួនឥឡូវបាទអត់ឲ្យអត់ឲ្យឡានទៅចូលទៅបាទប្រិមិត្តបាទមិនដឹងជាមិនដឹងនៅយុសាលានោះគាត់បាទជាឡានគាត់គាត់មិនដឹងថាគាត់ជាមួយដែរប្រិមិត្តបាទទៅជួនជុំបាទហើយមើលឃើញថាមាននៅមានការសន្លប់ទៀតជាបន្តបន្តទៀតហើយប្រិមិត្តបាទសន្លប់ជាបន្តបន្តទៅឥឡូវគេមិនឲ្យបាទសំបីតាឡានពេទ្យគេមិនឲ្យចូលដែរប្រិមិត្តទូទាំងជនបាទឥឡូវគេនឹងគិតយ៉ាងម៉េចទៅនាយកសាលាបាទនាយកសាលាវត្តកោះនេះគឺអត់ដឹងថាតែយ៉ាងម៉េចទេបាទបាទនេះគឺជាឡានពេទ្យបាទឡានជាមិនសមមិនចូលប្រិមិត្តទូទាំងជនបាទនេះហើយឥឡូវគេអត់ឲ្យចូលបាទប្រិមិត្តស្រែកទេបើថាមិនឲ្យឡានពេទ្យចូលឲ្យពេទ្យគេចូលទៅជួយគេមានជំនាញគេមានស្រែកឯឈួននឹងបិទវាអញ្ចឹងងក់លើបាត់ហើយអាណាទូក៏ត្រូវឲ្យចូលទៀតមិនថាយ៉ាងម៉េចទេបាទបងសមាជិកបាយមកឃើញយ៉ាងម៉េចដែរបងអត់ពេលដែរយកសារបាត់ព្រាបាត់អីអត់ឲ្យរឿងជាមួយចូលថាអាយុចំណិតមនុស្សសំខាន់ណាបាទហើយនេះបាត់ព្រាអត់ឲ្យអត់បាត់ឲ្យចូលហ្នឹងធ្វើម៉េចទៅអញ្ចឹងបងបងឲ្យជួយសួរអ្នកខាងក្នុងមើលឥឡូវបែកបែកទេគេនៅមុខវានេះបាទបាទចាស់ស្ដែងយើងឃើញ5នាក់ហើយប្រិមត្តទូទាំងជន់មកឃើញ5នាក់ហើយតោះហើយមានទាំងប្រុសមានទាំងស្រីបាទចូលឥឡូវបាទបាទនឹងថាឌីជក់សាឡាឈៀលឲ្យគាត់តោះគាត់គិតយ៉ាងម៉េចដែរបាទ3ធូនស្រាងហើយបែកជាមួយបែកខ្យល់ហើយកលាអុកស៊ីសែនបាទគាត់គិតយ៉ាងម៉េចណាគាត់ឌីជក់សាឡាគាត់គិតយ៉ាងម៉េចទេប្រិមត្តទូទាំងជន់គាត់អត់គិតពីអាយុជីវិតរបស់បាទបាទបាទអាយុជីវិតរបស់សាសនាទេប្រិមត្តបាទឥឡូវនេះគាត់បាត់ទ្វារបាទគាត់បាត់ទ្វារគឺលែងអត់ឲ្យចូលតែម្ដងប្រិមត្តទូទាំងជន់បាទហើយឥឡូវនេះគឺឡានសមុយកំពុងតែត្រៀមបាទកំពុងតែត្រៀមចាំដឹកអ្នកជំងឺបាទអ្នកជំងឺយកទៅព្យាបាលបាទឥឡូវនេះគឺឥឡូវគាត់គេបាត់បាទបាត់ទ្វារគឺបាត់ទ្វារមិនឲ្យចូលបាទមូលហេតុយើងអត់ដឹងថាមានឡានទីនេះក្នុងកម្មវិធីរបស់ជួសាលាគាត់អត់ដឹងថាមូលហេតុអីទេឬក៏ការខំខាងសាលានេះរៀបចំចែកទេបាទខាងសាលាបាទឡានពេទ្យកំពុងតែត្រៀមចាំដឹកបាទប្រិយមិត្តទូទាំងជនបាទកំពុងតែត្រៀមចាំដឹកទៅហើយ
บันตาเราเนี่ยคือบ่าเราคือมีการห้ามข้อตบอลในยุคสลาอัดเอาโจ้มาประยมัดอัดเอาโจ้ยังยืมมาตั้งแต่เพิ่มก็จะไม่ได้บ่าบ่าไออายุคือเบิร์ตบอลบ่าเรื่องเมื่อคืนนะบ่าร้านนี้คือร้านมันโดนสกปรกโดนเป้งมากับปงแต่เจ้าจำบ่ารองจำบ่ารองจำรองจำดักแน่จุ่มลื้อกับฟันใต้ 2 ต่อ 8 บ่ายืนจอดตั้งแต่ 2 ต่อ 8 บ้านเชียร์ในยวดสลานในบทก่อนนี่คืออดเอาพวกชมซาบอกเรียนสอกไซอดเอาบ่าร้านสมุยดักโจ้บ่าปริมาณตัวเต็มจนคืออดเอาอดเอาโจ้บ่ายืนเอาตอนตั้งแต่ไอ้บ่าបាទខ្ញុំបរំបរំអាយុជីវិតសិស្សបាទសិស្សបាទឲ្យឡាប៉ែតចូលក៏ឲ្យប៉ែតចូលទៅប៉ែតចូលទៅយកបាទធម្មធម្មនេះបងចិត្តរបស់ខ្ញុំបាទបាទបាយតាជាគាត់មានការចោះសាលាចោះឧទាហរណ៍ម៉ាស៊ីនជាមានការបាត់បង់ជីវិតតាយុសាលាទទួលខុសត្រូវយ៉ាងម៉េចបងមើលទៅបាទហ្នឹងតាសួរគាត់ហ៎សួរគាត់សួរយុសាលាណោះបាទអឺមានរឿងចាក់សោឲ្យផងមើលមានរឿងចឹងអាចចាក់សោឲ្យគ្រូប៉ែតចូលទៀតគាត់ទៅគាត់ជាអាញាធរបាទអឺអត់អត់មកបានឥឡូវគេថាអត់ធុកអត់អីណានេះអត់ធុកទៀតអើឡើងឡើយជាឡាយអូសន្លប់គេអស់ហើយមិនចាក់នោះអត់ធុកអើយទៅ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 បាទកម្មវិធីប្រិយមិត្តទៅជន់មកឥឡូវនេះគឺយើងបាទយើងមើលការសន្តិភាពខាងក្រៅបាទប្រិយមិត្តបាទឥឡូវគេបិទឈឹងហើយបិទទ្វារចិត្តហើយប្រិយមិត្តបាទហើយនយោបាយសាលាបាទងួតសាលាបកតនេះគេឲ្យបិទបិទទ្វារបាទហើយមិនដល់មានការសំសាយទេប្រិយមិត្តទៅជន់បាទនៅក្នុងសាលាចិត្តមកវិញបាទនយោបាយសាលានេះគឺចេញមកបំបញ្ញវិញគឺប្រិយមិត្តទៅជន់បាទប៉ុន្តែគាត់បញ្ជាឲ្យបិទទ្វារបាទប្រិយមិត្តបាទគាត់បញ្ជាបិទទ្វារបាទឥឡូវឡានកំពុងពេទ្យកំពុងបឋមនៅក្នុងសាលាកំពុងតែរងចាំបាទសង្គ្រោះបន្ទាន់បាទសង្គ្រោះបន្ទាន់តែឥឡូវនឹងគឺបាត់វាមិនអោយយើងយកចេញហើយហើយនៅមានអ្នកត្រូវដុតធុបបែបបនអីទៀតបាទប្រិមត្តជនជនសង្គ្រោះជីវិតគឺសង្គ្រោះជីវិតបាទសំខាន់ជាងប្រិមត្តជនជនបាទគឺមានតែពេទ្យទេដែលបានសង្គ្រោះជីវិតបាទតើបើសិនជាការមានការបាត់បង់អាយុជីវិតតើអ្នកណាទៅទទួលខុសត្រូវបាទបើថាមឲ្យអ្នកខ្សែចូលឲ្យពេទ្យចូលដើម្បីសុខភាពបាទយើងចង់ដឹងថាអញ្ចឹងបាទយើងចង់ដឹងថាតើបើសិនជាមានការបាត់បង់បាទអាយុជីវិតទៅដល់សាសាឡាបាទនៅវិទ្យាល័យវត្តកោះនេះតើអ្នកណាទទួលខុសត្រូវបាទយើងឃើញថានាយកសាលាចេញមកបំបីមិញបាទគឺបញ្ជាឲ្យសាសាឡានឹងបិទបាទឲ្យបិទបាទឲ្យបិទទៅក្រុមគូសាតែយ៉ាងម៉េចបាទឲ្យបិទបាទឲ្យបិទឲ្យបិទទ្វារបាទឥឡូវគឺឡានកំពុងតែរងចាំបាទឡានកំពុងតែរងចាំនេះគឺឡានឡានសម្បុយបាទឡានសម្បុយហ្នឹងហើយមានបញ្ហាមណ្ឌលសុខភាពដល់ពេញបាទកំពុងតែរងចាំហើយនឹងដាក់បាទបាទបាទយើងលោកបានដាក់អង្គការបាទនៅខាងមុខវិទ្យាល័យគាត់មានអង្គការហើយ6ចាំដាក់អង្គការចាំអង្គការទៅយើងមិនតន់ដឹងប្រិមិត្តទូទាំងជួយមិនតន់ដឹងច្បាស់បាទយើងនឹងការផ្សព្វផ្សាយយើងផ្សព្វផ្សាយបាទឲ្យយើងនឹងចាប់រូបភាពបាទចាំមើលតើយើងសំភារនយោសាលាក៏ដូចជាបាទសាសាលានៅក្នុងហ្នឹងនឹងក៏សមត្ថកិច្ចដែលមូលដ្ឋាននៅក្នុងហ្នឹងតើតើមានមូលហេតុអីបានជាបាទឡាគ្រូពេទ្យបានចូលហើយបាទគ្រូពេទ្យចាចូលឲ្យគ្រូពេទ្យចូលបាទគ្រូពេទ្យចុះគីឡូឡានមកដើម្បីពិនិត្យចាំមកអូនឯងគ្រូពេទ្យអត់ចូលទៀតអីហ៎ពេទ្យចូលទៀតអត់ឲ្យពេទ្យចូលទៀតអីឲ្យពេទ្យចូលទៅបានអត់បាទគ្រូពេទ្យបាទប្រិមត្តបាទយើងឃើញហើយបាទអ្នកគ្រូនោះនោះសិតនឹងបកនោះបកមិនអោយយើងចូលឬមិនអោយសារព័ត៌មានចូលហើយតោះចង់ហើយបាទឥឡូវគ្រូពេទ្យអត់ឲ្យចូលទៀតបាទចូលទៅគួរជីវិតមនុស្សនេះគឺក៏មិនអោយចូលដែរបាទប្រិមត្តបាទគឺអត់ចាក់ទៅឲ្យចូលទេបាទទៅក្នុងវិញទៅដែរបាទគឺបាទឥឡូវគឺជាពីរបស់យុគអាឬក៏ជាពីណាដែរបាទប្រិមត្តបាទហេតុការនេះបាទបាទឥឡូវនេះបាទមកទៀតហើយចូលចាំមកនៅបាទបាទបាទគាត់មិនបើកទ្វារឲ្យយើងចូលបាទទ្វារឲ្យគ្រូប៉ែចូលសិនណាបងបងអ្ហាបើកទ្វារគ្រូប៉ែចូលសិនគ្រូអូនបាទយើងឃើញហើយបាទគ្រូប៉ែកំពុងតែចូលតាមមុខវត្តទ្វារនេះមានតែគាត់ណាមកនិយាយបើកទ្វារឲ្យចូលទៅដល់ទីនេះមានអត់មនុស្សជាអាមួយមិញចិត្តប្រកាច់ងាប់ទៅណាបាទមានការលះបង់រហូតបានទៅហ្នឹងតាមសឡប់ទៅបាទជួយនឹងខាងសាព័ត៌មានជួយបាទមិញមិញមកទីកន្លែងជន់ឥឡូវយើងអត់យើងអត់មានសំបីតែគ្រូប៉ែតក៏គាត់អត់ឲ្យចូលដែរប្រិមត្តបាទឥឡូវហ្នឹងมันដឹងគឺគាត់គិតយ៉ាងម៉េចគឺនាយកសាលាបាទសាលាវត្តកោះនេះគឺយើងអត់ដឹងទេបាទបាទបាទសាលាទៅបង
យុវជនតែយុវសាលាមានដឹងអត់ចាំមានកម្មវិធីនោះមានដឹងអត់បាទនយោបាយសាលាមិញគឺចេញមកគឺចេញមកបើមិញដើម្បីបញ្ជាអូនអូនបាទអូនសុំជម្រាបសួរអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យមកដល់នេះប្រហែលនាទីហើយមុនដល់ដែរបងមុនដល់ដែរចាំមុននឹងមានយកបានអ្នកជំងឺអីទៅគេអត់ទាន់ទេណាចាំតែមកលើកនឹងម្ដងទេណាឥឡូវពួកចាំសុំគ្រូអ្នកគ្រូចូលមកហើយសុំគេគេឲ្យចូលទៀតបាទនៅថាយើងគាត់ចង់ជួយសង្គ្រោះមនុស្សតែប៉ុណ្ណោះមិនចឹងណាអត់ឲ្យបើកទ្វារឲ្យចូលអូឥឡូវនឹងយើងអត់ដឹងថាត្រូវធ្វើយ៉ាងម៉េចទេបាទសួរគាត់តិចទៀតទេបងបាទសួរតិចទៀតណាឥឡូវចង់និយាយថាចុះបើសិនជាគាត់បិទទ្វារចឹងបើសិនជាមានអ្នកជំងឺរងរបួសដល់ស្លាប់អីទៅមិនទៅបាទខ្ញុំឃើញមិញអ្នកគ្រូស្រែកពីក្នុងថាបើកទ្វារឲ្យអ្នកគ្រូប៉ែតចូលផងគេអត់ព្រមបើកទ្វារឲ្យទៀតអូហើយអ្នកគ្រូមកពីប៉ែតណាវិញអ្នកគ្រូមណ្ឌលសុខភាពបងឯងចាក់ទៅមុខបងឯងប្រចាំនៅប្រចាំនៅខណ្ឌដូនពេញហ្នឹងហ្មងបាទតែម្ដងអូបាទអរគុណអ្នកគ្រូប៉ែតអរគុណអ្នកគ្រូប៉ែតអរគុណអ្នកគ្រូបាទបាទបាទឥឡូវសូមបីតែបើឲ្យប៉ែតចូលទេបាទខាងមណ្ឌលសុខភាពចាក់ទៅមុខប្រចាំនៅខណ្ឌមិនស្គាល់តែម្ដងអូអរគុណមិនអនុញ្ញាតឲ្យបាទសាលាមុតកង់តើគាត់មានដំណោះស្រាយទេមិនចូលដែរតែមិនដឹងថាខ្លួនយើងមានការរងចាំបាទយើងនឹងការរងចាំរងចាំមើលថាតើបើអរនយោបាយសាលាតើនយោបាយសាលាមានការបាទមានការដែលមានការបោកស្រាយបោកស្រាយចំពោះណាសាលាមានក៏ដូចជាបាទជនរងគ្រោះយ៉ាងម៉េចទៅប្រិមត្តទូទាំងជនបាទយើងអត់បានដឹងទេប៉ុន្តែគាត់ថាជាក់ស្ដែងអ្វីដែលឃើញបាទគឺទៅប្រហែលទៅមិនមែនប្រហែលគឺទៅ5អ្នកទៅហើយប្រិមត្តបាទមានទាំងប្រុសមានទាំងស្រីបាទយើងសនុបពោឲ្យខាងនយោបាយសាលាបាទដើម្បីគាត់ជួយចេញមកខាងក្រៅមកបាទទៅតាមស្រីឯខាងគ្រូពេទ្យបាទបាទមកស្រីគ្រូពេទ្យអីគ្រូពេទ្យម្នាក់ទៀតបាទលោកគ្រូពេទ្យគ្រូពេទ្យក៏បានមកដល់ហើយបាទយើងស្គាល់អមមានអ្នកជំងឺនៅខាងក្នុងវិទ្យាល័យបាត់ប្រាក់ខេត្តអ្វីបាទបាទមិនបើកទ្វារឲ្យអញអរជនពេទ្យគាត់កំពុងតែរងចាំបាទជននេះហើយបើពិតជាមានតែដែរមិនទៅស្គាល់បានហើយតែយើងទុកនឹងថាយ៉ាងមិនធ្ងន់ណាទេបាទឡប់ឯងឡើងមុខយ៉ាងនេះប្រងខ្លួនបានហើយបាទប្រិមត្តទូទាំងជនឥឡូវហ្នឹងគឺអ្វីជាក់ស្ដែងគឺនាយកសាលាបាទនាយកសាលាគឺបានចុះមកដល់កន្លែងទ្វារហើយគឺបញ្ជាឲ្យសិស្សបាទបញ្ជាឲ្យសិស្សសាលាបាទបញ្ជាឲ្យសិស្សសាលាបិទទ្វារបាទបិទទ្វារមិនឲ្យអ្នកកសែតក៏ដូចជាពេទ្យផ្សេងផ្សេងបាទមិនឲ្យចូលទេប្រិមត្តទូទាំងជនបាទគឺមិនឲ្យពេទ្យតែចូលទេបាទប៉ុន្តែអ្វីដែលជាក់ស្ដែងបំផុតគឺយើងឃើញថាមានជនរងគ្រោះប្រមាណជាង5នាក់ក៏ហើយទាំងប្រុសទាំងស្រីបាទមិនដឹងប្រុសប្រមាណស្រីប្រមាណទេប្រិមិត្តបាទយើងអត់ទាន់ដឹងទេថាប្រុសប្រមាណស្រីប្រមាណណាទេប៉ុន្តែអ្វីដែលជាក់ស្ដែងឃើញ5នាក់ទៅហើយប្រិមិត្តបាទកម្មវិធីរបស់គេបាទនេះជាកម្មវិធីអូនេះអើបាទបាទបាទហាបង្ខំរូបបាទអីផ្សេងៗអាហាងហោះអាកាមេរ៉ាត្រូបាទតែក្នុងករណីចូលរួមបាទហើយសូមមានសម្បត្តិបរិស្ថានទាំងអស់គ្នាបាទរួមសាទាំងអស់និងរក្សាសូមត្រួតពិនិត្យហាមយកគ្រឿងសង្វឹងនិងអាវុធជាតិទូនិងជាពេកបាទខាងក្រោមនេះបាទនឹងចំណេញជាទឹកប្រាក់ចំនួន20,000រៀលបាទឬមិនអនុញ្ញាតឲ្យចូលរួមក្នុងកម្មវិធីតែម្ដងបាទអូអានេះបានជាផ្ទៃក្នុងរបស់សាលាក្នុងកម្មវិធីរបស់គេណាបាទអូចូលទៅម៉ែបងបាទបងមកលោកគ្រូនៅនេះបងហ៎មានកំពុងសុខអត់បងអូមានសុខអត់ឡើយបាទចាំគាត់បងបាទបាទកំពុងសុខឡើងឡើងសុខនេះឡើងឡើងសុខនេះទៀតឡើងបាទយើងនឹងទៅចាប់យុគភាពបាទយើងទៅចាប់រូបភាពមើលតើនៅខាងកណ្ដាលរបស់កោះបាទអរគុណដែរសម្រាប់ប្រិយមិត្តបាទជួយជំនន់ប្រាប់បាទយើងតាមចាតាមតាមបាទយើងនឹងតាមប្រិយរូបភាពប្រិយមិត្តទូទាំងជួយបាទយើងតាមប្រិយរូបភាពបាទជន់រងគ្រោះប្រហែលអ្នកទៀតប្រិយមិត្តបាទទៅតាមណាតាមណាបាទប្រិមិត្តទូទាំងជនយើងនឹងចាត់រួមរូបភាពដែលបាទជនរងគ្រោះប្រមាណអ្នកទៀតដែលនៅក្នុងវិទ្យាល័យបាទវិទ្យាល័យបាត់កោះនេះទៀតបាទជាលោកបាត់កោះយើងបាទជាក់ស្ដែងគឺ5អ្នកដែរហើយប្រិមិត្តទូទាំងជនបាទ5អ្នកដែរហើយបាទ5អ្នកដែរហើយដែល
ដែលរងគ្រោះដោយការសន្លប់បាទជាកម្មវិធីមហាសង្គ្រាមនេះបាទបាទយើងទៅតាមឡានទៅបរិមត្តទៅជុំយើងតាមឡានទៅបាទតើនៅជនរងគ្រោះប្រមាណតិចទៀតដែលយើងមិនទាន់ដឹងបាទនេះជាក្រុមបងប្អូនសាព័ត៌មានបាទសាព័ត៌មានចូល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 បាទយើងចូលមកដល់កាលាហើយប្រិមត្តទូទាំងជនបាទចូលដល់កាលាហើយតែយើងមិនបានដឹងហើយមានតើមានអ្នកបកស្រាយតើយ៉ាងម៉េចបាទយើងអត់ដឹងទេប្រិមិត្តបាទគាត់ជាអ្នកយាមសាលានេះទេបើតែគាត់ដឹងថាមានសិស្សសាលាដួលត្រឡប់ទេបាទហើយមិញមុននេះមកប្រតិកម្មការបាទតែដោយសារតែខាងរថយន្តសង្គ្រោះបាទរថយន្តសង្គ្រោះរបស់គាត់គឺខាងរថយន្តសង្គ្រោះបាទបាទអង្គឯងខាងខាងអ្នកសាលាប្រមាណបាទដូចពេញគាត់តែប្រាប់អង្គឯងចាក់ទៅមុខអាចនឹងមានតាមមកទៀតរបស់សមាជិករបស់យើងនឹងបានអចុះបានចុះមកដល់មួយខែហើយប្រិមត្តជនក្នុងពេលខ្វះខាតហើយនេះគឺជាសិស្សសាលាបាទសិស្សសាលាក៏បានសម្រាប់ទៅមកទៀតមានបងមានបងបាទយើងទៅសិស្សសាលានេះហ៎បាទបងសមាជិកបងបងសមាជិកបងបងបងសមាជិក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 បញ្ជាក់នៃរឿងរ៉ាវតែសសានសិស្សមួយចំនួនគាត់បានមកអបអសាទរបងនេះថាសឡប់ស្លាប់អស់អ្នកដែរបងបាទពជាគាត់មានការធ្វើសឡប់លោកពូលោកពូអាចជួយប្រាប់តិចតួចបានទេលោកពូបាទអរដំណឹងមានគាត់ណាអូនបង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 មានការបាត់បង់ប្រិមត្តជនជុំគឺមានការបាត់បង់ពីអាសនៈរបស់ខេត្តកម្ពុជាអរយុធសាស្ត្រតាមការបង្ហាញរបស់ប្រិមត្តបាទមិនដឹងថាតើមកពីណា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 មកតែទៅទៅយ៉ាងណាបងបងតែខ្ញុំនិយាយដល់ហើយហ្នឹងគឺតែបងហៅខ្ញុំបាទប្រិមត្តជនជំនាញនេះគឺមានការរំលងហើយមិនដឹងថាមានការរំលងអាចនឹងមានបញ្ហាអ្វីទេបាទរំលងសុខទុក្ខមានការដួលរំលងហើយយើងខ្លាចមានទៅបាត់បញ្ហាជាមកពីបញ្ហាអូវាគ្នាបាទគឺមានរបស់ដើម្បីដួលរំលងតាមដែរជាឡៃវត្តឡើងនេះតែម្ដងមិនដឹងថាការរៀបចំនេះបងជំនឿស្គាល់មិនដឹងថាចឹងនិយាយថាដំបូងឯងមានដាក់ដួលសន្លប់ឯអូននឹងឆាកយើងនឹងអត់ដឹងដែរអូនអត់ដឹងដែរទេអីកាលហ្នឹងយើងបញ្ចប់ហើយណាហើយតាំងពីម្សិលមិញហ្នឹងថ្ងៃទី2ថ្ងៃបញ្ចប់បើតាអត់មានរឿងថាដួលសន្លប់អត់ដឹងទេតែមានគឺរថយន្តប៉ែតក៏ចូលមកច្រើនទេមិញចូលគឺតែមួយគឺតែមួយទេណា
bắt tay mình đã đua rồi làm thế tam play xây ô nữa à lấy gì giúp trăm nhưng bắt chạm bao nhiêu cái này ok ông có chơi đâu nào con chơi bà ông đây bắt chuyện bạc à lấy gì chuyện bạc hai đâu bắt chạy nhau hay bạc thang lá giờ mà trăm mơ tha thang khăn ông tam liên nè crom lit crom kiếp đại dương từ tu ban thì crom càng nghe là bao nhưng mày mang sai không có thể dùng quán là trăng thọt và hay phục vụ đó mà lại mới khi phục vụ mà nó được tụ bán cứ như toàn bán tha ក៏មកគេក៏បាត់បាំងមកការកាប់បាត់បាំងទៅសាលាក៏ដូចជាបាទក្រុមសមត្ថកិច្ចក៏ទៅបាទអសិស្សសាលាជាច្រើនអ្នកបានដួលស្លាប់អញ្ចឹងវាអាចសន្និដ្ឋានថាអាចមកពីករណីវាគ្នានេះក៏យ៉ាងណាបាទអរគុណច្រើនប្រិមត្តជនជុំដែលចំណាយពេលវេលាដ៏មានតម្លៃបាទដូចជារងចាំទស្សនាអរគុណបាទអញ្ចឹងអ្នកថាយ៉ាងណាដែរមានសន្ទិមានបាទការណីដែលមានអខាងរទិនមិនទី8លោកធ្វើការជួយសង្គមរបស់អសិស្សសាលាជាច្រើនអ្នកបានដួលស្លាប់អញ្ចឹងវាអ
mà tu sơn nam bạn bạn xin lỗi chúng tôi cao cấp của chúng mình chọn cái line tấm này bạn đầu xin chúng mình có khó chịu đòi phải cái nào mới chúng tôi không chịu được bạn.